ទៅកំពុងលើកជើងតុងដាក់តេះយកទុកព្រេងក្រោយពីចូលឆ្នាំហើយនេះហើយប្រមូលតុងទុកនៅខាងគណៈកម្មការតុងប្រមូលតុងបោះទុកប្រើថ្ងៃក្រោយទៀតញោមនៅខាងសិលលោកចូលបាញ់ញើសជោគហើយរឿងថាមនុស្ស2ទៀតពួកមកបងចង់មកបាយបាយទៅបាយចុះយកអូគឺហាត់ប្រាណនេះលើអង្ទែសាជួយស្រាយតុងThank you.
អូធ្ងន់ណាស涨呢？哈！涨太高。哎，他们涨。